បាទសូមជម្រាបសួរអ្នកនរគ្នាហើយនៅក្នុងវីដេអូនេះដែរខ្ញុំនឹងចែកម្លេជាមួយអ្នកនរគ្នាអំពីការធ្វើ슬라이 slow នៅក្នុងកម្មវិធី Adobe Premiere Pro បាទការធ្វើ슬라이 slow នេះគឺវាលក្ខណៈសម្ាញសម្ាញទេហើយមិនទៀមទីឲ្យយើងសេរីអីស្មុកស្មាញទេបាទហើយគឺដូចសារវីដេអូនេះគឺសម្រាប់អ្នកដែលគាត់ចាប់តាមរៀន Adobe Premiere ដំបូងហើយអញ្ចឹងគាត់អាចចូលបានពីកលើងាយងាយដែរគាត់អាចធ្វើដូចខ្លួនឯងបានណា អញ្ចឹងទីមួយយើងបើកកម្មវិធី Adobe Premiere Pro សិនបាទបន្ទាប់មកទៀតយើងចូលមកកាន file ហើយយើងចុច new នេះមកហើយយើង project បាទហើយយើងដាក់ចំណងជើង project របស់យើងដាក់ status slide show បាទ2023អញ្ចឹងមិនណាឧទាហរណ៍ហើយយើងចុច okay បាទបន្ទាប់មកទៀតយើងបាទវារត់សិនបាទហើយវាដំណើរការអស់សិនដោយសារវាវាតែវាត្រូវការ data រៀបចំទាំងកាងារអូខេបន្ទាប់មកទៀតយើងចូលមកកាន់កន្លែងកន្លែង project របស់យើងនេះបាទកន្លែងនេះយើង click ស្ដាំមកហើយយើងចុចពាក្យថា new ហើយ sequence បាទយើងចុច sequence ថ្មីមួយហើយយើងដាក់យកទំហំ video របស់យើងគឺ1080បាទហើយយើងយកទំហំជាងហ្នឹងក៏បានដែរប៉ុន្តែនេះដូចសារវាទូទៅប៉ុណ្ណឹងណាអូខេអញ្ចឹងយើងយក ចាំឈ្មោះកន្លែង sequence name នេះមកយើងដាក់ថា slice so បាទ slice so ហើយយើងចុចភាថា okay បាទ okay បន្ទាប់មកទៀតយើងធ្វើយ៉ាងម៉េចបាទបន្ទាប់មកយើងចាប់ផ្ដើម import បាទ okay មុន import យើងអាចបង្កើតជា folder មួយក៏បានដែរកុំអោយវាច្រឡំយើងដាក់ photo មកបាទយើងដាក់ photo ហើយយើងដើម្បី click កន្លែង photo នេះមកបាទ ហើយយើង klik ស្ដាមឬក៏ the backtick ដើម្បី insert media ចូលនៅក្នុង project របស់យើងបាទអូខេនេះគឺជារូបភាពគំរូដែលខ្ញុំនឹងធ្វើ slice ចូលនៅក្នុង video របស់ខ្ញុំបាទនេះយើងគ្រាន់តែกด control ជាប់មកបាទយើងចុច control ហើយ select លរូបភាពដែលយើងចង់ insert មកបាទអញ្ចឹងរូបភាពទាំងអស់នឹងធ្លាក់ចូលមកកាន់ project របស់យើងបាទនេះគឺជារូបភាពដែលវាធ្លាក់មកណា អូខេបន្ទាប់មកទៀតយើងគ្រាន់តែ select all ឬក៏ select មួយមួយបាទយើងចង់ select all ក៏បាន select all យើងចុច control a មកយើងវា select all ហើយហើយយើងចាប់តាមទិ ing រូបភាពនឹងតម្លែចូលមកកាន់ sequence របស់យើងនេះឈ្មោះថា slice so ហើយយើងចាប់តាមបរិករានេះឲ្យធំបន្តិចដើម្បីងាយស្រួលក្នុងការមើល record ធ្វើការងារបាទអូខេអញ្ចឹងវានឹងវានឹងចាប់ដើមរត់នេះវា SLA មួយទៅមួយគឺវារត់ធំដែរអញ្ចឹងបាទហើយយើងចង់សរ៉េរូបភាពធំទូចឯហ្នឹងគឺយើងក្រាន់តែបាទយើងក្រាន់តែចុច select លើរូបភាពហ្នឹងមកហើយយើងចុចកន្លែង scale នេះបាទយើងចុច scale នេះហើយយើង បាទព្រែកព្រួមបាទយើងឲ្យព្រែកព្រួមទៅតាមចំណងចំណុចຈັດបានបាទនេះបែរអញ្ចឹងណាអូខេបាទឲ្យព្រែកព្រួមបានបាទយើងព្រែកទៅបាទហើយយើងអាច move position វាខាងលើចុះក្រោមទៅតាមនឹងបាទអូខេនេះគ្រាន់តែជាគំរូទេហើយបន្តមកទៀតយើងចូលមកកាន់កន្លែង effect បាទយើង click កន្លែងនេះមក check effect បាទហើយយើងមកកន្លែងវីដេអូ transition នេះបាទយើងរកពាក្យ data dissolve បាទ this dissolve ហើយយើងយកវាជាប្រភេទ slide so ដែលយើងអាចប្រប្រែវាបានហើយយើងអាចយកប្រភេទ map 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 card នេះក៏បានឬក៏ cross dissolve នេះក៏បាន យើងអាចយកគំរូណាស់មួយគេយើងចង់ដាក់អញ្ចឹងយើងគ្រាន់តែចាប់ចាប់ទីងវាមកតលាក់ខ្លែងនេះមកបាទយើងលាក់ទីងមកបាទឥឡូវយើងចង់ប្រើក rôdisol មួយបាទយើងគង់ចាប់ទីងវាមកបាទអូខេរហូតទៅដល់ចុងក្រោយគេបាទនេះ អហៃអូខេអញ្ចឹងយើងចាប់ដើមធ្វើការ preview វាមើលតែតើដំណើរការធ្វើ slash so របស់យើងហ្នឹងមើលទៅវាតេកតេងអត់អញ្ចឹងយើងគ្រាន់តែ back click ខាង program slash so នេះមកបាទបាទយើង back click បើយើងចុចពាក្យថា play នេះបាទប៊ូតុង play នេះយើងចុចមកវាញាក់ដើមរត់តែនេះបាទរត់ហើយ បាននេះសាប្រភេទ크루아디សូលនេះគឺវាអត់ដាល់ល្អទេអញ្ចឹងខ្ញុំយកប្រភេទជាបាទសំតោះបាទខ្ញុំយកកន្លែង map ខាត់នេះវាអត់ដាល់ល្អទេអញ្ចឹងខ្ញុំយកជាជាប្រភេទ크루아디សូលនេះសោះបាទអញ្ចឹងខ្ញុំលុបវាចោលបាទគ្រាន់តែយើង click លើវាមកយើងលុបចោលបាទយើងប្រឹកធំតិច បាទបាទកន្លែងនេះយើងលុបមកយើងសេឡ ෙක් កន្លែងវាមកនេះយើងចង់លុបគាត់ klik លើវាមកយើងលុបបាទយើង klik លើវាទៀតហើយយើងលុបមកអូខេលុបទៀតអូខេអញ្ចឹងយើងចាប់ដើមយកក ross dissolve មកបាទយើងតាក់ក្នុងចូលក្នុងហ្នឹងមក អូខេបន្តមកទៀតយើងចាប់តាមតេសវាម្ដងទៀតមើលតើវាដាទៅមានបัญหาអត់ព្រោះมันប្រកាសថាយើងធ្វើក្នុងកាងឯក្នុង Adobe Premiere Pro វាដាទៅចូលទៅគេវាខុសឆ្គងអីទីដូចយើងត្រូវចេះកែទៅតាមហ្នឹងបាទជិះចង្ចិច preview មកមកហើយឥឡូវវារត់ស្រួលដែរហើយគឺ វីដេអូ២រូបភាព1ទៅរូបភាព1របៀបជាសុទុនបាទវាអត់ធ្វើឯផ្នែកយើងវានេះពេកវាអត្រាក់ពេកអូខេគឺវារូបដងមួយមួយជាប្រភេទ slide show ហើយតែប៉ុតវីដេអូនេះគឺខ្ញុំធ្វើគោលម្ដងសម្រាប់គាត់តែគាត់អ្នកដែលគាត់ចង់រៀនធ្វើ slide show ដបងនៅក្នុងកម្មវិធី Adobe Premiere Pro បាទកាលនេះគឺតារូបភាពជាក្រុមរបៀបបាទតាパឬក៏ ចុះပြកគ្រួសារអញ្ចឹងណាចង់ដាក់ជា slice so ហើយគឺគាត់អាចធ្វើបានខ្លួនឯងបន្ទាប់ទៀតយើងអាច export វាទៅជា video បានបាទយើងគ្រាន់តែចុច file នេះមកបိုင်းចុច file នេះហើយ export នេះបိုင်းច្រឡាញ់ media នេះមកបាទចុច media នេះគឺវានឹងចាប់ data export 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 ការងាររបស់យើងទៅជាប្រភេទវីដេអូហើយបាទនេះគឺជាហ្វមាតវីដេអូដែលទំហំរល្អប៉ុតល្អគឺ8264នេះហើយបន្ទាប់ទៀតយើងអាចដោឈ្មោះបាទអោតដោឈ្មោះនេះហើយយើងចុច export បាទយើងចុច export បាទយើងចុច export វាមកយើងចុច export មកវាចាប់ដំណើរការទៅហើយអូខេ ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងគ្នាអាចយល់បានពីរបៀបធ្វើ slice zoom ងាយៗនៅក្នុងកម្មវិធី Adobe Premiere Pro បាននឹងខ្លួនឯងហើយបើសិនជាមានចម្ងល់ឬក៏សំណួរឯងសួរខ្ញុំបាននៅក្នុង comment ខាងក្រោមបានសូមអរគុណសូមជម្រាបលា